ម៉ាខ្ញុំឃើញម៉ាសន្សំលុយតាំងពីក្មេងដល់កូនធំមកក៏នៅមិនប្រែផ្សេងនៅតែសន្សំដូចពីមុនពេលណាទៅម៉ាសម្រាប់យើងបានតស៊ូឆ្លងកាត់រឿងច្រើនមកហើយថែមមួយទៀតកូនគិតថាមិនធ្វើឡើយព្រោះសំខាន់យើងមានគ្នាចាំផ្ដល់កម្លាំងចិត្តកាពីតូចកូនធ្លាប់លួយមើលម៉ាក់លៀបក្រែមនៅលើក្បាលដំនៃកូនម៉ាក់មានទឹកមុខកំផ្លែងកំផ្លែងកូនចាំដល់ថ្ងៃនេះកូននៅតូចម៉ាំងជីងម៉ូតូកាញ់ចាស់មួយកូនអោបចង់កេងពីក្រោយកូនងងុយកេងផងកេងលើម៉ាំងក្រោយខ្នងម៉ាក់ក៏ដឹងហើយប្រាប់ថាប្រយ័ត្នធ្លាក់ពីលើម៉ូតូណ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 ា